ទស្សនិកជនជាទីមេត្រីបបន់ជាមួយនឹងព័ត៌មានកីឡាអន្តរជាតិមួយទៀតក្រុមបាល់ទាត់ស្កុតឡែននឹងកើកអីឡើងទៅប្រកួតយូរ៉ូ2024មុនគេបើសិនជាអាចយកឈ្នះក្រុមអេស្ប៉ាញនៅរដូវត្រីថ្ងៃស្អែកនេះក្រុមបាល់ទាត់ជម្រើសជាតិស្កុតឡែននឹងទទួលបានកៅអីមួយដើម្បីទៅលេងពានអឺរ៉ុបយូរ៉ូ2024នៅប្រទេសអាល្លឺម៉ង់ដោយស្វ័យប្រវត្តិប្រសិនបើយើងអាចយកបាន3ពិន្ទុពីក្រុមគូប្រជែងអេស្ប៉ាញនៅក្នុងរដូវត្រីថ្ងៃស្អែកនេះការប្រកួតជម្រុះយូរ៉ូលើកទី17ឆ្នាំ2024 គំទ័នរុកឃើញក្រុមណាមួយកក់កៅអីដោយស្វាយប្រវត្តិក្រៅពីក្រុមម្ចាស់ផ្ទះអឡេម៉ង់ឡើយដើម្បីលេងវគ្គចាញ់ពូល24ក្រុមចុងក្រោយនេះបើយងតាមការចែងផ្សាយដោយគណៈតព្វកិច្ចកីឡាឡៃស្កតក្រុមស្កុតឡែនដែលទើបប្រកាសជាសហម្ចាស់ផ្ទះសម្រាប់យូរ៉ូ2028ជាមួយនឹងអង់គ្លេសវែលសាធារណរដ្ឋអាក់ឡង់និងអាក់ឡង់ខាំងជើងនោះផងដែរបាននឹងកំពុងឈរនៅលើកម្ពុលតារាងជាបដអស័ន្នប្រចាំពូល A ជាមួយនឹងការរកបាន15ពិន្ទុលេខមិនតាន់ចាញ់ឡើយក្រោយឆ្លងកាត់5ប្រកួតមក បាននាំមុខក្រុមលេខ2អេស្ប៉ាញចំនួន6ពិន្ទុផងដែរក្នុងចំណោម3ក្រុមផ្សេងទៀតរួមមានក្រុមណូវេជាប់ជានិងไซ prus ក្រុមស្កឡែនបានយកឈ្នះក្រុមអេស្ប៉ាញដែលជាក្រុមជើងឯ UFA National League ក្នុងលទ្ធផល2-0កាលពីជើងទី1ក្នុងខែមីនាឆ្នាំ2023មុនធ្វើដំណើរទៅជួបក្រុមអេស្ប៉ាញវិញនៅក្នុងទីក្រុង Sivilla នៅរាត្រីថ្ងៃប្រហស្ឈានចូលប្រាក់ថ្ងៃសុក្រមកនៅកម្ពុជា តើយ៉ាងណាក្រុមអេស្ប៉ាញដែលទើបឡើងបាន4ប្រកួតឈ្នះបាន3និងចាញ់1ប្រចាំពូលនេះពំដាល់មានប្រវត្តិចាញ់ក្រុមស្កុតឡែនក្នុងទឹកដីម្ដងបានឡើយក្នុងរយៈពេល60ឆ្នាំមកនេះ